សួស្តីពុកម៉ែបងប្អូនបងប្អូនខ្ញុំថតវីដេអូរយៈពេលខ្លីវីដេអូ reel ដោយសារខ្ញុំឃើញប្លង់ហ្នឹងវាចេញចង្កោមស្អាតដើម្បីឲ្យពុកម៉ែតាមដានតាក់ទងជាមួយនឹងប្រសិទ្ធភាពថ្នាំរបស់យើងបងប្អូនអាចតាមដានមើលវីដេអូពេញបានដោយសារខ្ញុំក៏លេចឃើញប្លង់ហ្នឹងទៅវាចេញជាលក្ខណៈចង្កោមចង្កោមទុនធ្លាក់មកដល់ក្រោមតែម្ដងនេះខ្ញុំថតមកជួរហ្នឹងវីដេអូខ្ញុំថតមួយនាទីមួយនាទីលើសបន្តិចទៅចុះដើម្បីឲ្យបងប្អូនមើល តាក់ទងជាមួយនឹងគុណភាពគ្រាប់នេះគឺវាចេញថ្លាល្អនេះបងប្អូនចេញចកោមស្អាតបាទបងប្អូនណាឃើញនៅក្នុងវីដេអូនៅក្រៅយើងមើលទៅវាល្អជាងយើងមើលក្នុងវីដេអូទៅទៀតបងប្អូនខ្ញុំបែរទៅខាងនោះហើយយើងមើលពីនេះទៅឃើញល្អមែនតើបងប្អូនហើយខ្ញុំប្រវាយវីដេអូមកខាង អឺក្តាប់កំពុងតែចេញនេះវិញបងប្អូនអាចតាមដានមើលវីដេអូពេញបានបងប្អូនខ្ញុំថតរយៈពេល5 6នាទីដែរដោយសារចការនេះវាលក្ខណៈភ្នំអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់សូមអរគុណ។